បាទសូមជម្រាបសួរបងប្អូនទាំងអស់គ្នាបាទសូមជួយចុច Subscribe មួយផងហើយនឹងបន្តមកចុចសញ្ញារូបដំបាទដើម្បីទទួលបាននូវព័ត៌មានផ្សេងៗទៀតបាទសូមអរគុណបាទចាអញ្ចឹងថ្ងៃនេះលោកគ្រូមានព័ត៌មានអីថ្មីថ្មីចែកជូនទៅដល់ប្រិមិត្តយើងចាហើយមកសមួយថ្ងៃមួយដែលថ្ងៃសៅរ៍ហ្នឹងនាងខ្ញុំបានចាក់ជាមួយនឹងបទសម្ភាសជូនទៅដល់ប្រិមិត្តយើងណាដែលយើងទេទៅលោកគ្រូដែលយើងទេទៅគាត់ថារវល់ដល់ពេលទៅលោកគ្រូជួបជាមួយគាត់វិញចាខ្ញុំបានចាក់ជូនប្រិមិត្តយើងហើយចាអរគុណអញ្ចឹងសូមអញ្ជើញចាអាលីសើថាកូនគាត់ហ្នឹងសេចក្ដីហើយចាធ្វើការធម្មតាបាទហើយមានបងស្រីមួយហ្នឹងគាត់មកមកជាវដែរបាទតែបងគាត់អត់ជឿទេចាតែដល់ពេលគាត់ប្រើនៅក្រុមហ៊ុនច្រើនណាស់អត់ជាដល់ពេលគាត់អត់ជឿនិយាយគាត់ពេលឃើញអូននឹងជាទៅគាត់មកទទួលដែរសេវាដែរណាចាហ្នឹងហើយឲ្យតែថាប្រិមត្តយើងជាសូម្បីតែនាងខ្ញុំវិធីកណាក៏សบายចិត្តដែរលោកគ្រូមកចាំតែគាត់ឯងអារម្មណ៍យើងសบายចិត្តចុះតរំតែគាត់ទៀតដល់ពេលជាពីយើងខ្ញុំសบายចិត្តដែរអាណាគាត់ញ៉ាំទៅគាត់ជាទៅយើងក៏វាល្បីតាមហ្នឹងដែរណាចាយើងចង់ឲ្យគាត់ប្រើទៅឲ្យចិត្តប្រើទៅគ្រាន់ទៅឈឺទៀតប្រើទៀតចឹងណាចាចាអីកម្មុនខ្ញុំបានជម្រាបពីអាលូវីរ៉ាបាទអាលូវីរ៉ាភេសជ្ជៈប្រទាលកន្ទុយកន្ទុយដែរតែមានច្រើនប្រភេទតែខ្ញុំបានជម្រាបជូនហើយថាវាមានច្រើនអញ្ចឹងតែអាលូវីរ៉ាវាមានផលប្រយោជន៍មកវាច្រើនណាប៉ុន្តែគឺសម្រាប់តែអាលូវីរ៉ាដែលយើងបានតាំងនេះនៅលើកុំព្យូទ័រណាចា៎នៅFacebook ណាចា Facebook page យើងហ្នឹងអាលូវីរ៉ាហ្នឹងគឺមានត្រាទេវជាសាស្ត្រអន្តរជាតិបាទក្រុមប្រឹក្សាពិបាលនៅលើនឹងស្រេចតែម្ដងហើយមានការទុតិពិនិត្យចុះបញ្ជីការត្រឹមត្រូវដែលយើងញ៉ាំទៅគឺមិនមានផលប៉ះពាល់អីទេហើយវាអាចជួយទៅលើអ្នកជំងឺទឹកនោមបានជំងឺទឹកទ្រោមណាចា៎បាទហើយទៀតលើកលែងថាភេសជ្ជៈដតីទៀតជាការគាត់ញ៉ាំទៅអាចមានជាតិស្ករជាតិអីគាត់មានទឹកនោមបែបគាត់ញ៉ាំទៅមានការប៉ះពាល់ណាចាចាលោកគ្រូអញ្ចឹងគឺទៅពិនិត្យវិច័យច្បាស់លាស់ដែរអញ្ចឹងគឺផលិតផលថ្ងៃនេះខ្ញុំមានអីតាក់ទងពីការថែទាំសុខភាពតិចទៀតណាចាចាលោកគ្រូអាចចំណេះដឹងទៅលើការថែទាំមុននឹងចូលយើងមានសំណួរមួយសួរថាហេតុអ្វីបានជាយើងឈឺបាទហេតុអីបានជាទៅឈឺហើយហេតុអីបានយើងអាយុខ្លីកញ្ញាឆ្លាតទេហេតុអីបានអាយុខ្លីហេតុអីបានឆាប់ចាស់បាទគាត់អាយុទៅដល់20ឆ្នាំ30ឆ្នាំប្រហែលជាអាយុ50ទៅចាគាត់ឆាប់ចាស់បាទហេតុអីបានវាទ្រុឌទ្រោមនៃរាងកាយហេតុអីបើគាត់ត្រូវមានជំងឺរ៉ាំរ៉ៃជាជំងឺដូចឈាមជំងឺទឹកនោមផ្អែមជំងឺស្គមរីងរៃជំងឺក្រពះពោះវៀនរ៉ាំរ៉ៃបាទហើយជំងឺរ៉ាំរ៉ៃសូម្បីតែអមហេតុផលហ្នឹងវាមកពីអ្វីបាទអញ្ចឹងខ្ញុំជំរាបជូនលោកយាយតាថាហេតុផលដែលយើងមានបញ្ហាទាំងអស់ហ្នឹងគឺវាទាក់ទងទៅនឹងរាងកាយរបស់យើងបាទលោកយាយតាដឹងថារាងកាយរបស់យើងគេថា body គេថាជាមនុស្សហ្នឹងជារាងកាយហ្នឹងវាកើតឡើងដោយសារអ្វីបាទរាងកាយរបស់យើងវាកើតឡើងដោយសារវាមានប្រព័ន្ធ system របស់វាចា៎បាទដូចឡានអញ្ចឹងកាលណាវាមានប្រព័ន្ធរបស់វាបាទម៉ាស៊ីនឡានវាមានប្រព័ន្ធកាលណាចូលទៅកន្លែងក្រាស់ឡានគេឆេញមើលទៅវាខូចអីបាទគេឆេញមើលដឹងណាចាចា
ឲ្យមនុស្សយើងមានប្រព័ន្ធដែរគេហៅថា system system មកហើយសុខស្អីខ្លះទៅវាមានច្រើនណាស់បងជាង10ណាសម្រាប់ system វាច្រើនគេហៅថាភាសាអង់គ្លេសថា circulatory system គេហៅថាប្រព័ន្ធឈាមរត់ប្រព័ន្ធនេះទៀតគេហៅ respiratory system ប្រព័ន្ធដកដង្ហើមអញ្ចឹងសិតជាប្រព័ន្ធវិញប្រព័ន្ធមកវាdigestive system ហ្នឹងប្រព័ន្ធរំលាយអាហារហើយគឺប្រព័ន្ធរបស់ដែលមានច្រើនមាន nervous system មាន immune system ប្រព័ន្ធភាពស្រស់តែសិតជា system ទាំងអស់ចា៎អញ្ចឹងរាងកាយរបស់យើងសុខភាពល្អគឺអាស្រ័យទៅលើប្រព័ន្ធទាំងអស់ហ្នឹងឯងបើប្រព័ន្ធទាំងអស់ហ្នឹងបើមានប្រព័ន្ធណាមួយដែលមានបញ្ហា error យើងដល់ពេលហ្នឹងយើងឈឺដូចជាប្រព័ន្ធដកដង្ហើមប្រព័ន្ធដកដង្ហើម respiratory system ហ្នឹងគាត់មានរបេងគាត់មានរលាកទ្រូងសួតរលាកអីចឹងណាគាត់មានបញ្ហាប្រព័ន្ធហ្នឹងគឺគាត់ឈឺអញ្ចឹងក្នុងខ្លួនរបស់យើងរាងកាយរបស់យើងគឺកើតឡើងដោយ system ទាំងអស់ហ្នឹងប្រព័ន្ធភាពស្មហ្នឹងក៏ខ្សោយក៏យើងមានជំងឺដែរបាទអញ្ចឹងគឺរាងកាយរបស់យើងគឺអាស្រ័យដោយប្រព័ន្ធ system ចា៎តាមជាខ្ញុំគាត់នៅសុខិតនិយាយថាពី3ប៉ុណ្ណោះឯងតាមពិតប្រព័ន្ធ system ហ្នឹងមានច្រើនហើយសួរថាតើប្រព័ន្ធហ្នឹងវាបានមកពីណាបានមកពីអីបាទ system ហ្នឹងបានមកពីអី system ហ្នឹងបានមកពីគេថាសរីរាង្គសរីរាង្គផ្គុំគ្នាបាទបង្កើតបានជា system ហើយសួរសរីរាង្គហ្នឹងស្អីសរីរាង្គគឺដូចជាគេថាបេះដូងគឺជាសរីរាង្គតម្រងនោមគេថា kidney ក៏ជាសរីរាង្គ liver ថ្លើមបាទ lung សួត skin ស្បែកទាំងអស់ហ្នឹងគឺច្រើនណាស់ដល់សរីរាង្គក្នុងខ្លួនយើងមានច្រើនចា៎បាទយល់តាក៏ដឹងថាក្នុងខ្លួនគាត់មានសរីរាង្គអីក្រាស់ច្រើនចា៎គាត់ដឹងថាគាត់បានដឹងពីសរីរាង្គក្នុងខ្លួនរបស់គាត់អញ្ចឹងកាលណា system ហ្នឹងកាលណាមានសរីរាង្គណាមួយខូចអញ្ចឹងឲ្យសួរថា system ហ្នឹងយ៉ាងម៉េចដែរអមថាឥឡូវគិតនេះបាទខាងតម្រងនោមវាមានបញ្ហាអញ្ចឹងប្រព័ន្ធទឹកនោមហ្នឹងបាទ urinary system ហ្នឹងក៏វាមានបញ្ហាឯកាឡាឬក៏កពេញ prostate គេហៅថាវាមានបញ្ហាតើតើរាងកាយយើងយ៉ាងម៉េចដែរហើយ system ប្រព័ន្ធទឹកនោមហ្នឹងវាមានបញ្ហាយ៉ាងម៉េចវាមាននោមញឹកវាមានបញ្ហាអីស្ទះទឹកនោមឬក៏មានអីចឹងតើណាអញ្ចឹងគឺជាសរីរាង្គអញ្ចឹងសរីរាង្គយើងច្រើនហើយមួយទៀតថាសរីរាង្គទាំងអស់ហ្នឹងកើតមកពីអីសរីរាង្គហ្នឹងបាទវាកើតផ្សំឡើងដោយកោសិកាឃើញទេចា៎បាទកោសិកាអញ្ចឹងបើសិនជាកោសិកាយើងវាមានបញ្ហាវាធ្វើឲ្យសរីរាង្គក៏មានបញ្ហាកាលណាសរីរាង្គមានបញ្ហាប្រព័ន្ធ system ក៏មានបញ្ហាបាទហើយ system មានបញ្ហាគឺរាងកាយរបស់យើងបញ្ហាអញ្ចឹងគឺសំខាន់អញ្ចឹងកោសិកាគឺសំខាន់អញ្ចឹងដើម្បីឲ្យសុខភាពល្អគឺយើងត្រូវចិញ្ចឹមកោសិកាណាកោសិកានឹងធ្វើឲ្យល្អកាលណាកោសិកាល្អគឺរាងកាយយើងល្អណាបើវាតេតងរាងកាយកាលណាកោសិកាយើងល្អគឺសរីរាង្គក៏ល្អ system ក៏ល្អរាងកាយរបស់យើងក៏ល្អហើយមួយទៀតគេថាតើកោសិកាហ្នឹងវាយ៉ាងម៉េចវាបាត់មកពីណាទៀតបាទសិក្សាគីមីបាទកោសិកានេះវាកើតឡើងដោយគេហៅថាអាតូម
អាតូមច្រើនកើតបានកោសិកាហើយដល់ពេលអាតូមនឹងកើតឡើងស្អីទៀតវាមានអាអេឡិចត្រុងវាណាអញ្ចឹងដល់ពេលដែលអាកោសិកានេះមានបញ្ហាគឺដោយសារថាអាតូមអេឡិចត្រុងនេះវាមានការខូចខាតបាទអញ្ចឹងគេហៅថាវាខូចខាតដោយសារអ្វីបាទកណៈកោសិកាយើងមានបញ្ហាកណៈអាតូមរបស់យើងមានបញ្ហាវាធ្វើឲ្យកោសិកាមានបញ្ហាវាធ្វើឲ្យបន្តគ្នារហូតដល់រាងកាយយើងមានជំងឺអញ្ចឹងយើងស្លែងតិចចាំមានកម្មវិធីអីចាស់កម្មវិធីតិចហើយយើងនឹងបន្តថាតើហេតុអីបានកោសិកានឹងវាមានបញ្ហាបាទណាដោយសារមូលហេតុអីខ្លះដែលធ្វើឲ្យកោសិកាយើងមានបញ្ហាដែលធ្វើឲ្យយើងមានជំងឺបាទចា៎អកូនចឹងឥឡូវនេះបងប្អូនអារម្មណ៍ប្រិមម្នាក់ស្ថាបរីរីកំសាន្តជាមួយនឹងបទជំនឿបទចាចូលមកវិញគឺយើងនឹងប្រាប់បន្តចាគឺលោកគ្រូនឹងជម្រាបបន្តទៀតតកតងជាមួយនឹងសុខភាពចាព្រោះសម្បីតានាងខ្ញុំផ្ទាល់ក៏មិនសូវដឹងបានដែរចាត្បិតតែនៅក្មេងមែនណាអញ្ចឹងបើសិនជាប្រិមទាំងអស់គ្នាក៏ចង់បានជាមួយនឹងសុខភាពល្អចារាងកាយគាត់រឹងមាំចាថែទាំសុខភាពរបស់គាត់ឲ្យនៅក្មេងជាងវ័យចាព្រោះថាឆ្នាំពេលវេលាគឺដើរទៅរហូតអញ្ចឹងបើសិនជាយើងអាចចេះថែទាំឬក៏រកប្រភេទអាហារបំប៉នណាញ៉ាំសម្រាប់សុខភាពទេគឺនឹងឆាប់ចាស់ហើយឈឺច្រើនហើយវាប្រឈមមុខជាមួយនឹងថានៅក្មេងណាប៉ុន្តែមានអាការៈមួយត្រឹកត្រមនិយាយទៅនឹងខ្ញុំអាចចង់និយាយតែពាក្យមិញលោកគ្រូស្លាប់ណាចាស់ស្លាប់ទាំងក្មេងចាស់ហ្នឹងហើយត្រូវជ្រើសជាមួយនឹងប្រភេទអាហារបំប៉នណាជ្រើសរើសទៅញ៉ាំដើម្បីឲ្យរាងកាយរឹងមាំហើយសម្រាប់ក៏ស្អាតចារាងកាយរឹងមាំហើយសម្រាប់ស្អាតទៀតចាអញ្ចឹងនៅក្នុងហាងបតិកតុយពើរបស់យើងគឺមានផលិតផលប្រភេទអាហារបំប៉នដែលជាផលិតផលសុទ្ធចានាំចូលពីសហរដ្ឋអាមេរិក 100% តែម្ដងចាដែលមានការទទួលស្គាល់ពីក្រសួងសុខាភិបាលចាមានចុះបញ្ជីការប្រើប្រាស់ត្រឹមត្រូវផងដែរចាប្រិមិត្តយើងអាចទៅរកទីតាំងតែម្ដងគឺនៅរង្វង់មូផ្សាច់ចាចាទល់មុខជាមួយនៅសាលាបឋមពោធិ៍សាត់ចារីទូរស័ព្ទតំណងទៅលោកគ្រូ012 50 50 41 071 96 88 880និង070 66 42 58ចែកកំភ្លេចណាហាងប្រទីកន្ទុយក្រពើនៅទីរួមខេត្តពោធិ៍សាត់តែម្ដងអរគុណចានេះលោកគ្រូមានព័ត៌មានបន្ថែមទៀតចាសូមអញ្ជើញតែម្ដងបាទអញ្ចឹងសូមបន្តតិចមិញយើងនិយាយទៅដល់ថាកោសិការបស់យើងណាដើម្បីឲ្យរាងកាយរបស់យើងហ្នឹងកាលថាមានអាយុវែងបាននៅក្មេងជាង3ចាវាមិនងាយនឹងទ្រុឌទ្រោមហើយក៏វាអាចជាផុតនឹងជំងឺរ៉ាំរ៉ៃមួយចំនួនបាទបើលើកលែងតែបង្កឡើងដោយមេរោគហៅថាបើពីតាអត់ខ្វះអនាម័យនឹងបង្កឡើងដោយមេរោគបាទគឺគេងអត់ចងមុងដល់មេរោគកុញ្ចាញ់ហ្នឹងវាជំងឺណាចាបាទហ្នឹងគឺបណ្ដាលពីមេរោគរបេងបាទបាទអត់មេរោគទាំងអស់ហ្នឹងគឺយើងចាំបាច់ត្រូវប្រើប្រាស់ទៅទទួលសេវានៅមន្ទីរពេទ្យបាទដូចជាមេរោគអេនបាទចាអាហ្នឹងក៏ជាយ៉ាងថាបន្តពីមេរោគវាងាយនឹងឆ្លងដែរបើលោកនិយាយតាមបងប្អូនយើងមានបញ្ហាជើងទៅមន្ទីរពេទ្យយើងបាទពីពេទ្យខេត្តបាទប៉ុន្តែដែលឡាយតាកតងជាមួយនឹងដែលខ្ញុំកំពុងតែនិយាយនេះគឺតាកតងទៅនឹងសរីរាង្គបាទសរីរាង្គរបស់យើងគឺកោសិការបស់យើងដើម្បីឲ្យកោសិការបស់យើងល្អដើម្បីឲ្យសុខភាពរបស់យើងល្អនោះគឺយើងត្រូវតាអត់ដំបូងយើងនិយាយពីមូលហេតុសិនណាហេតុអីមានមូលហេតុអ្វីបានជាកោសិការបស់យើងនឹងមានបញ្ហាអញ្ចឹងបើជាលោកយាយលោកតាបងប្អូនដឹងហើយថារាល់ថ្ងៃយើងដឹងហើយបាទខ្ញុំចង់លើកពីចំណុចមួយទៅទាក់ទងទៅនឹង
ការជក់បារីចាយើងមើលតែការជក់បារីគឺអត់មានផលប្រយោជន៍អីដល់រាងកាយរបស់យើងទេគឺតែគ្រាន់ជាការកំសាន្តអារម្មណ៍ចាអារម្មណ៍ចាតាមពិតគឺប៉ះពាល់ច្រើនណាស់ការជក់បារីជាពិសេសខ្ញុំផ្ទាល់ខ្ញុំពីដើមមិនបានយល់ដឹងអីទេនឹងជក់បារីតាំងអាយុ11ឆ្នាំចាអាចជក់បារីកាលនោះខ្ញុំនៅវត្តចាបាទនៅក្នុងវត្តបានជក់ទៅជក់តគ្នាទៅបាទបាទសកបាសិកាទៅវត្តប្រគេនបារីលោកយើងបេះពីលោកមកយើងជក់ដែរចាអាហ្នឹងកាលណាជក់បារីគឺវាធ្វើឲ្យយើងមានបញ្ហាហើយមួយទៀតបាទតែជំនឿថាលើខ្ញុំឈប់ហើយបាទបារីខ្ញុំឈប់ហើយជាជិត10ឆ្នាំហើយចាបាទពីមុនចាពីមុនហើយខ្ញុំឈប់10ឆ្នាំតរអន្តខ្ញុំដឹងហ្នឹងណាចាបាទព្យាយាមដាច់បាទទី2គឺតកតងជាមួយនឹងការសុរាបាទចាញ៉ាំសុរាចាពីច្រើនពេកចាបាទតិចតួចអីដល់ច្រើនពេកទៅប៉ះពាល់ដែរបាទកោសិកាមួយទៀតចាហើយសារជាតិគីមីដោយបងប្អូនយើងខ្លះគាត់ញ៉ាំសារជាតិគីមីច្រើនមានតាំងពីចំណីអាហារណាចាបាទគឺវាមានសារជាតិពុលដូចជាថ្នាំសម្រាប់សត្វល្អិតឬក៏ពីគាត់បាញ់ស្រូវបាញ់ទឹកដំណាំរបស់គាត់ហ្នឹងបាទហើយជាពិសេសបងប្អូនដែលពិសាថ្នាំពេទ្យច្រើនពេកគាត់ថាស្អីតិចក៏ថ្នាំនេះតិចក៏ថ្នាំលេបជាប្រចាំអញ្ចឹងណាមកឈឺអីតិចគាត់ទៅគាត់ឈឺហើយគាត់ចាំបាច់ត្រូវទៅប្រើថ្នាំហ្នឹងណាប៉ុន្តែពេលគាត់ប្រើថ្នាំច្រើនពេកទៅគឺគីមីច្រើនចាប៉ះពាល់វិញគេដឹងថាថ្នាំពេទ្យជាអាវុធមុខ2ណាចាគេប្រើត្រូវមួយគឺប៉ះពាល់ណាវិញតែយើងឈឺហើយធ្វើម៉េចបាទត្រូវតែលេបបាទអញ្ចឹងហើយបើយើងត្រូវការពៀថាកុំឲ្យឈឺច្រើនពេកណាឈឺច្រើនពេកយើងប្រើថ្នាំពេទ្យច្រើនអមទៀតតេតតងនឹងបរិស្ថានគេមកយើងបរិស្ថានក៏វាធ្វើឲ្យកោសិការបស់យើងខូចខាតដែរបាទអានឹងវាគឺហៅធ្វើឲ្យកោសិការបស់យើងហ្នឹងគឺខ្លាយទៅជាហៅថាកោសិការមួយដែលមានជំងឺចាឈឺច្រើនតែក៏វាស្លាប់កោសិការហ្នឹងចាហើយមូលហេតុទាំងអស់ហ្នឹងឯងគឺដែលធ្វើឲ្យកោសិការយើងងាប់កោសិការយើងងាប់ហើយតែបានវាងាប់វាទៅបំផ្លាញនៅអេឡិចត្រុងរបស់អាតូមហ្នឹងកាលណាអាតូមមានសុខភាពល្អវាមានអេឡិចត្រុងវាមកគូអញ្ចឹងកាលណាវាបំផ្លាញអាអេឡិចត្រុងនោះមួយទៅវាធ្វើឲ្យអាតូមហ្នឹងមានបញ្ហាណាបញ្ហាវាធ្វើឲ្យកោសិកាយើងហ្នឹងងាប់ដល់ងាប់ទៅវាលែងស្ដាប់បញ្ជាឬក៏វាឈឺវាមានជំងឺវាអត់ស្ដាប់បញ្ជាចាអញ្ចឹងវាចាប់ផ្ដើមចាប់គ្នាវាស៊ីគ្នាវាបាទដល់វាបំផ្លាញរហូតដល់ DNA DNA របស់កោសិកាយើងណាចាធ្វើយើងកើតជាអាចកើតជាជំងឺមហារីកទៀតបាទជាដុំសាច់ទៅមើលអីចឹងចាអញ្ចឹងគឺជាមូលហេតុទាំងអស់ហ្នឹងដែលសារជាតិពុលហ្នឹងឯងគឺពេញឥឡូវនេះរបស់យើងមិនមានវិធានការទប់ស្កាត់ទេចាអញ្ចឹងយើងត្រូវតែមានថាវិធានការហើយខ្ញុំឧទាហរណ៍មួយថាបើសិនជាសារជាតិពុលហ្នឹងវាចូលទៅដែលវាទៅតែប៉ះពាល់បេះដូងរបស់យើងទៀតថាវាធ្វើឲ្យយើងមានជំងឺបេះដូងអញ្ចឹងដោយសារសារជាតិពុលហ្នឹងតើវាធ្វើដោយរបៀបណាបាទដល់ខ្ញុំឧទាហរណ៍មួយថាក្នុងសរសៃឈាមរបស់យើងវាមាននៅជាតិខ្លាញ់ដែលវាឆ្លងកាត់សរសៃឈាមបាទសរសៃឈាមអញ្ចឹងឆ្លងកាត់ដល់ពេលសារជាតិពុលនេះវាចូលទៅវាបំផ្លាញកោសិកាបំផ្លាញនៅអាដុំខ្លាញ់ណាអាដុំខ្លាញ់នេះវាខូចត្រង់ទ្រាយវាធ្វើឲ្យស្អិតបាទ
បាទស្អិតទៅវាជាប់នឹងជាប់បាទជាប់នឹងជាងទៅសៃឈាមហ្នឹងបាទបាទជាប់ទៅវាធ្វើឲ្យស្ទះនឹងឈាមធ្វើឲ្យយើងមានបញ្ហាប្រព័ន្ធមួយហ្នឹងបាទចា៎ប្រព័ន្ធឈាមបាទ circulation system ហ្នឹងគឺប្រព័ន្ធឈាមរត់ហ្នឹងឯងអាហ្នឹងក៏តែទីហោមួយបាទហើយវាមានបញ្ហាច្រើនទៀតបាទនេះខ្ញុំសង្ខេបដូចខ្លីថាដើម្បីឲ្យរាងកាយរបស់យើងមានសុខភាពល្អឲ្យយើងក្មេងជាងវ័យណាកុំឲ្យយើងចាប់មានជំងឺរ៉ាំរ៉ៃហើយបាទអាយុវែងចាស់ចាស់ពីដើមគាត់អាយុវែងចាអាយុពេលចាប្រសាងកាននោះវាអត់ទាន់មានណាសារធាតុគីមីច្រើនចាហើយឥឡូវនេះគឺសិតតែគ្រឿងទំនើបទំនើបណាគ្រឿងកំប៉ុងគ្រឿងអីសពបាយចាងណាទំនើបពេលណាគីមីពេលណាចាអញ្ចឹងគឺដើម្បីឲ្យរាងកាយយើងល្អដើម្បីឲ្យកោសិកាយើងល្អយើងត្រូវចិញ្ចឹមកោសិកាហ្នឹងថែរក្សាកោសិកាហ្នឹងទៅមកយើងឈឺកោសិកាចា៎ដល់កុំឲ្យកោសិកាហ្នឹងឈឺដល់យើងត្រូវគិតគូរឡើងវិញតែតកតងនឹងមិញហ្នឹងតកតងអាបង្កឲ្យមានបញ្ហាចា៎ណាជាតិពុលហ្នឹងណាយើងគិតសារថ្មីចា៎បើសិនជាអាចឈប់បានឈប់ចា៎ហើយដើម្បីឲ្យវាមានសុខភាពល្អគឺយើងត្រូវមានផលិតផលតាក់ទងជាមួយនឹងបន្លែផ្លែឈើអីសពចឹងបាទគេហៅថាជាផលិតផលដែលគេហៅថាអង់ទីអុកស៊ីអង់ចា៎បាទអញ្ចឹងវាប្រឆាំងជាមួយនឹងអាហ្នឹងហើយផលិតផលនៅក្នុងហាងប្រទាលទុយក្រពើហ្នឹងគឺតែសតជាផលិតផលសម្រាប់អង់ទីអុកស៊ីអង់ហ្នឹងឯងបាទកាលណាយើងញ៉ាំទៅវាធ្វើឲ្យអេលិចត្រូនរបស់យើងណាតែធ្វើឲ្យអេឡិចត្រូនរបស់យើងហ្នឹងវាមានសុខភាពល្អឡើងវិញបាទខាងនេះទៅគឺធ្វើអង់ទីអុកស៊ីដង់បាទធ្វើឲ្យអេឡិចត្រូនរបស់យើងល្អឡើងវិញដល់ល្អឡើងវិញវាធ្វើឲ្យកោសិកាអាតូមកោសិការបស់យើងល្អប្រសើរឡើងវិញអញ្ចឹងអានេះគឺជាមូលហេតុដែលវាធ្វើឲ្យយើងមានសារជាតិពុលសេរីនៅក្នុងខ្លួនបាទហើយសួរថាអាហារបំពន់នឹងឯងគឺវាមានសារជាតិអីខ្លះយើងមើលនៅក្នុងហាងប្រទាលកន្ទុយក្រពើហ្នឹងគឺមានអាឡូវេរ៉ាចា៎អាឡូវេរ៉ានេះខ្ញុំជំនឿថាផលិតភេសជ្ជៈប្រទាលកន្ទុយក្រពើហ្នឹងក៏ប៉ុន្តែវាមាននៅក្នុងហ្នឹងមានសារជាតិផ្សំបន្ថែមទៀតមិនមានតែមុខហ្នឹងឯងមានសារធាតុផ្សំគ្នាពីបន្លែផ្លែឈើបាទផ្សេងផ្សេងដែលដាក់ចំទៅនឹងសម្រាប់ឲ្យកោសិការបស់យើងហ្នឹងគឺល្អប្រសើរឡើងវិញបាទហើយក៏ជួយបំបត្តិនៅអាសារជាតិពុលហ្នឹងឯងពីព្រោះថាចឹងក្រោយថាម្នាក់ម្នាក់គឺសិតតែស្លាប់ដូចតែគ្នាទេបាទណាចាក៏ប៉ុន្តែយើងត្រូវជឿរើសថាមធ្យោបាយដែលស្លាប់ហ្នឹងស្លាប់ដោយរបៀបណាបាទស្លាប់ដោយរបៀបណាខ្ញុំមានរូបភាពមួយចង់បង្ហាញតែមើលឃើញអត់បាទឃើញតែកូនដាក់បាទតែចឹងទៅចង់បង្ហាញនេះរូបភាពបាទមួយនៅខាងឆ្វេងមួយនៅខាងស្ដាំចា៎អញ្ចឹងយើងជឿរើសថាតើយើងស្លាប់ដោយរបៀបណាស្លាប់ដោយរបៀបខាងឆ្វេងសុខភាពយើងនៅខាងឆ្វេងឬក៏ស្លាប់ដោយសុខភាពដែលនៅខាងស្ដាំចា៎តើគាត់ជួយបង្ហាញកាមេរ៉ានេះផងចា៎ទីយកមួយណាចា៎ friend ឃើញទេចា៎យកស្លាប់ខាងណាចា៎បើមើលខាងកាមេរ៉ាចាបើខាងលោកគ្រូកាខាងនេះចាស់ជូរីអញ្ចឹងលោកគ្រូបាទចាគឺខាងស្ដាំអាយុស្មើគ្នាចាស្មើគ្នាចាស់មួយទៀតគាត់ហាត់ប្រានលោកគ្រូនេះគាត់ហាត់ប្រានណា
បាទបាទចាគឺខាងឆ្វេងចាគឺគាត់ចាស់មកតែគាត់រឹងមាំចាខ្ញុំយកខាងឆ្វេងលោកគ្រូចាខាងឆ្វេងខាងនេះហ៎ចាចាខាងឆ្វេងដល់គាត់មកឃើញចាឃើញឃើញចាមិនឃើញឃើញចាអញ្ចឹងនេះមើលក្រោយណាចាក្រោយចឹងនេះខាងនេះហើយនេះបាទយកមួយនេះក៏យកមួយនេះយកខាងខាងរៀងស្អាតចាបាទនេះរ៉ាំរៃនេះចាអត់ទេចានេះនេះនេះចាលោកគ្រូចាយកខាងឆ្វេងដៃចាខាងឆ្វេងដៃនេះខ្ញុំអញ្ចឹងគេពិសោធន៍គេសោតត្រង់ថាដែលនៅខាងនេះអាហ្នឹងខាងនេះខាងអីខាងចាជឺឈឺត្រឹកត្រោមបាទត្រឹកខាងត្រឹកត្រោមហ្នឹងចាគេធ្វើការពិសោធន៍ពីអាយុ20ទៅ50ឆ្នាំ20ដល់50បើយកទៅ30ឆ្នាំណាចាគេធ្វើការពិសោធន៍ណាហើយនៅខាងនេះគាត់នៅខាងនេះគាត់គាត់យកទៅ30ឆ្នាំហ្នឹងគាត់អាហាររបស់គាត់គាត់ញ៉ាំបាយសឡធម្មតាចឹងយើងធម្មតាបាយសឡអង្គធម្មតាចឹងតែចឹងក្រោយគាត់មានណារាងកាយរបស់គាត់ចឹងត្រត្រូបាទហើយគាត់អសិលហាត់ប្រាណអសិលអីហើយគាត់ហូបអីបាទគាត់អសិលគិតគូរពីសុខភាពគាត់ញ៉ាំបាយបាយសឡយើងរងថ្ងៃហ្នឹងចាបាទពេល30ឆ្នាំតែដល់ខាងនេះអ្នកនេះអ្នកនេះគាត់ហាត់ប្រាណបាទជាប្រចាំហើយគាត់ញ៉ាំអាហាររបស់គាត់បាទគឺត្រឹមត្រូវគាត់ជឿហើយគាត់មានអាហារបំពន់ដែលគាត់ញ៉ាំដល់ញ៉ាំទៅគាត់ហាត់ប្រាណទៅគាត់ធ្វើសុខជាតិមកក៏ស្អាតចាញ៉ាំអាហារបំពន់ហើយគាត់ហាត់ប្រាណអញ្ចឹងធ្វើឲ្យរាងកាយគាត់រឹងមាំអញ្ចឹងក្នុងរយៈពេល30ឆ្នាំដែលធ្វើការពិសោធន៍ទៅយើងឃើញថាការស្លាប់វាខុសគ្នាសុខភាពវាខុសគ្នាសុខភាពទ្រុឌទ្រោមគឺយើងញ៉ាំធម្មតាដូចយើងសប្ងាយដែលយើងអត់បានទេតែដល់ពេលគាត់នៅខាងនេះគាត់ទាក់ទងនឹងការផ្លាស់ប្ដូរនៃការរស់នៅរបៀបរស់នៅរបស់គាត់គាត់មានអនាម័យគាត់ប្រានគាត់ញ៉ាំតែអាហារណាដែលវាជួយរាងកាយរបស់យើងគាត់អត់ជក់បរិយអញ្ចឹងទៅចាបាទគាត់កាត់បន្ថយនៅសារជាតិពុលគីមីបាទដោយសារគាត់ផ្លាស់ប្ដូរហើយគាត់ផ្លាស់ប្ដូរការរស់នៅអញ្ចឹងយើងមើលពីហ្នឹងគឺមានយើងជឿរើសយកប្រើជាមិនយកទេខាងរំរាយនេះចាមិនយកទេចាបាទយើងយកខាងល្អសុខភាពល្អដើម្បីឲ្យសុខភាពល្អគឺគេថាត្រូវគិតពីរបបអាហាររបស់យើងក្នុងមួយជីវិតរបស់យើងណាមិនមែនដូចថាញ៉ាំស្អីទៅញ៉ាំតែម្ដងដូចហ្នឹងចង់ញ៉ាំការ៉ុតចង់ញ៉ាំអីបន្លែអីជួយភ្នែកជួយអីហ្នឹងគាត់ញ៉ាំតែម្ដងហ្នឹងស្គាល់ធ្វើឲ្យស្គាល់ជាតិស្គាល់ស្គាល់ទៅភ្នែកហ្នឹងវានៅតែអ៊ីវដែរហ្នឹងចា៎បាទរាងកាយរបស់យើងតែមានបញ្ហាអញ្ចឹងគាត់ត្រូវព្យាយាមមួយជីវិតរបស់គាត់បាទជីវិតបាទអានេះគឺជាព័ត៌មានដែលល្អបាទសម្រាប់ថាធ្វើម៉េចឲ្យយើងក្មេងជាងវ័យបាទឲ្យសុខភាពល្អហើយយើងត្រូវគិតពីវីតាមីនវិសារជាតិរ៉ែបាទនៅក្នុងមួយជីវិតរបស់យើងបាទហើយក្នុងរយៈកាលដល់ពេលដែលគាត់ទៅទិញផលិតផលអាហារបំពន់វិហាងបទាទៅកពើហ្នឹងជួនកាលមិនមែនញ៉ាំឈុតអីចឹងទៅញ៉ាំពី2-3ខែអញ្ចឹងគាត់សុខភាពល្អបើញ៉ាំទៅសាច់ឈាមគាត់ដឹងទៅបដូរស្អាតកោសិកាវាអានកោសិកាល្អកាត់បន្ថយជាតិពុលគាត់ធ្វើឲ្យរាងកាយមកគាត់សះថ្លាឡើងវិញណាមួយហើយគាត់ញ៉ាំគាត់ទៅព្យាយាមញ៉ាំមិនមែនថាញ៉ាំតែម្ដងហ្នឹងហើយគាត់ឈប់រហូតគាត់ថាធ្លាប់ហូបហើយតើអាហារបំពន់ហ្នឹងធ្លាប់ហូបហើយហើយតែចុងក្រោយមកហ្នឹងខ្ញុំនៅជំងឺរ៉ាំរ៉ៃអញ្ចឹងមកថាត្រូវ
វាអត់ថាយើងនិយាយមិនស្ពិតទេនិយាយមិនស្ពិតច្បាស់នោះអញ្ចឹងតែគាត់ទៅគូថែទាំសុខភាពរបស់គាត់រហូតបាទរហូតបាទដូចជាយើងប្រើប្រាស់អីរថយន្តអញ្ចឹងគាត់ទៅថែទាំដូចគ្នាហ្នឹងឯងបាទរថយន្តរបស់យើងនៅតែទៀតថ្មីបាទបាទនេះគឺដំណោះស្រាយរបស់យើងគឺលោកទិដ្ឋតាបងលោកយាយលោកតាបងប្អូនអស់ជ្រៃទៅហើយទៅខាងប្រទាលទៅកពើទៅយើងមានផលិតផលច្រើនចាអាលូវេរ៉ាឬក៏ក៏ដូចជាមានក្រមជាម្សៅជាទឹកដោះគោគេហៅអ៊ុលត្រាហ្នឹងបាទបើវាឡៃអ៊ុលត្រាហ្នឹងគឺមានជាតិទឹកដោះគោមានជាតិសណ្តែកសៀងមានជាតិហៅអាមីណូទីនគឺដែលនៅក្នុងពិភពលោកគឺមានតែផលិតផលរបស់ក្រុមហ៊ុន Forever Living Product គឺមានកម្មសិទ្ធិបញ្ញាផ្ដាច់តែម្ដងគាត់សម្រាប់ពិភពលោកគឺសប្ដាហ៍ថ្ងៃនេះយើងចែកចាយរហូតដល់146ប្រទេសចា៎បាទអញ្ចឹងសរុបដីទៅគឺដើម្បីឲ្យរាងកាយរបស់យើងមានសុខភាពល្អឡើងវិញបងប្អូនត្រូវតែថែទាំកោសិការបស់យើងឲ្យបានល្អចា៎បាទដើម្បីឲ្យកោសិកាយើងបានល្អយើងត្រូវជៀសវាងឲ្យបានច្រើនពីសារជាតិពុលបាទជាតិទាំងអស់ហ្នឹងឯងបាទឲ្យយើងល្អប្រសើរឡើងវិញហើយដល់យើងហាត់ប្រាណជាប្រចាំទៅបាទបាទយើងញ៉ាំទឹកស្អាតជាពិសេសទឹកសំខាន់ណាស់ចា៎បាទយើងកាលញ៉ាំទឹកច្រើនល្អក៏ប៉ុន្តែមិនមែនញ៉ាំទឹកអត់ល្អហើយយើងញ៉ាំច្រើនអាហ្នឹងគេថាមិនល្អទៀតចា៎ដល់យើងញ៉ាំទឹកស្អាតហើយញ៉ាំច្រើនបាទដើម្បីឲ្យវាជួយទៅដល់តម្រងនោមជួយអីក្នុងកោសិការបស់យើងឲ្យលូតលាស់ល្អបាទសម្បីតើដំណាំក៏វាត្រូវការទឹកដែរចា៎អញ្ចឹងយើងត្រូវញ៉ាំទៅមួយទៀតគឺតកតងជាមួយនឹងការទល់លិមុខអីបើសិនជាគឺតាបងប្អូនថាលើ2 3ថ្ងៃបានបាត់ជើងម្ដងបាត់ជើងធំចា៎ខ្លះលេខ5ថ្ងៃម្ដងអីមានអីទៀតចា៎ជាតិពុលជាតិពុលកើនឡើងបានជាកើនឡើងទៅក្នុងឈាមទៅក្នុងកោសិកាយើងបាទបាទនេះថ្ងៃនេះយើងនិយាយពីហេតុអីបានហេតុអីបានយើងឆាប់ចាស់ហេតុអីយើងឈឺច្រើនបាទមានជំងឺរ៉ាំរ៉ៃរ៉ាំរ៉ៃហើយគេក៏ស្អាតបាទតែគេចាស់ទៅសាច់ឈាមស្អាតណាចាបាទហើយយើងមានដំណោះស្រាយហើយបាទដំណោះស្រាយគឺអាលូវីរ៉ាពេទ្យប្រទាលកន្ទុយក្រពើក៏ដូចជាផលិតផលផ្សេងទៀតនៅក្នុងហាងប្រទាលកន្ទុយក្រពើបាទដោយទីទីបានរៀបរាប់បាទចាអញ្ចឹងសម្រាប់ប្រិយមិត្តទាំងអស់គ្នាដែលគាត់ចង់បានផលិតផលអាឡូវេរ៉ាយកទៅញ៉ាំដើម្បីឲ្យរាងកាយរឹងមាំចាក់ដូចជារូបភាពដែលគ្រូបង្ហាញមិញចាតើប្រិយមិត្តយើងចង់ចាស់ទៅទ្រុឌទ្រោមឈឺច្រើនឬក៏យ៉ាងម៉េចចាឬក៏ចង់រាងកាយរឹងមាំចាឃើញខ្លះចាគាត់អាយុច្រើនមែនប៉ុន្តែគាត់ខ្លាំងខ្លាព្រោះដោយសារតែគាត់ហាត់ប្រាណរាល់ថ្ងៃចាគឺគាត់ការងាររបស់គាត់គឺនិយាយទៅគឺគាត់ថែទាំសុខភាពរបស់គាត់មកដឹងតែគាត់ភ្ញាក់ឡើងគឺគាត់ថែទាំសុខភាពគាត់ចាគឺឲ្យរឹងមាំអញ្ចឹងសាច់គាត់ស្អាតចាគាត់អត់សូវឈឺច្រើនអញ្ចឹងបើសិនជាមិនថានឹងខ្ញុំមិនថាប្រិយមិត្តទាំងអស់គ្នាកំពុងស្ដាប់កំពុងទស្សនាទេចង់បានរាងកាយខ្លាំងក្លារឹងមាំជ្រើជាមួយនឹងប្រភេទអាហារល្អល្អញ៉ាំចាហើយអាហារបំផន់របស់យើងក៏ផ្ដល់ចំនួនច្រើនដែរចាផ្ដល់សង់តែ 99.99% អញ្ចឹងបើសិនជាប្រិយមិត្តយើងចង់បានចាអាចធ្វើដំណើរទៅកាន់ហាងបតិកតុយកពើដែលមានទីតាំងទៅមុខសាលាបឋមពូសាត់ដែលមានលេខទូរស័ព្ទបណ្ណតំណងជាច្រើនខ្សែចាញ់ខ្ញុំនឹងហៅជូនណាចា0 71 96 88 880ខ្សែទី2 0 97 7 23 58 58 0 70 66 42 58
0924322588និងខ្សែចុងក្រោយ01250500410125050041ចាលេខទូរស័ព្ទទាំងអស់ចាគឺអាចធ្វើការតំណងដើម្បីសាកសួរជាមួយនឹងព័ត៌មានផ្សេងៗចាជាមួយនឹងលោកគ្រូអ៊ីបចាន់មនីដែលជាម្ចាស់ហាងផ្ទាល់តែម្ដងចាបើសិនជាមានអាការៈជំងឺផ្សេងៗចាដូចជាពិបាកនៅក្នុងខ្លួនចាគាត់គេងមិនបានចាសម្រានមិនលក់ចាអស់កម្លាំងអាសាញ័រដំទ្រូងចាគាត់មានជំងឺក្រពះពោះវៀនរ៉ាំរ៉ៃពិបាកបត់ជើងធំឬដុំបាតឬក៏គាត់មានជំងឺដូចថាគាត់ចុកខ្នងចុកចង្កេះចុករោយតាមសាច់ដុំឈឺសន្លាក់លើសឈាមឬក៏មានបញ្ហាទឹកនោមផ្អែមតម្រងនោមចាអាចធ្វើដំណើរទៅតែម្ដងកុំទុកឲ្យអាការៈកាន់តែធ្ងន់ធ្ងរណាព្រោះថានៅពេលដែលយើងទុកកាន់តែធ្ងន់ធ្ងរគឺកាន់តែអស់សង្ឃឹមអញ្ចឹងកុំឲ្យអាការៈដល់ធ្ងន់ធ្ងរដល់ថ្នាក់ដល់ចាគួរណាទៅរកកន្លែងដែរសុវត្ថិភាពចាដូចជាមន្ទីរពេទ្យចាដោយលោកគ្រូក៏បានជម្រាបអញ្ចឹងបើសិនជាគាត់មានបញ្ហាកុំឲ្យទុកអាការៈជំងឺរបស់គាត់ហ្នឹងនៅធ្ងន់ធ្ងរនៅផ្ទះចាអាចនឹងបាត់បង់ជីវិតចាហើយមានការស្ដាយក្រោយអញ្ចឹងយើងត្រូវស្វែងរកជាមួយនឹងកន្លែងពិនិត្យសុខភាពថែទាំរបស់យើងឬក៏ព្យាបាលចាហ្នឹងហើយកុំទុកឲ្យកាន់តែធ្ងន់ធ្ងរព្រោះថាលុយមិនអាចទិញជីវិតយើងបានទេប៉ុន្តែលុយអាចទិញអាហារបំប៉នទិញថ្នាំឬក៏ទៅមន្ទីរពេទ្យដើម្បីព្យាបាលយើងជាបានចាអរគុណអញ្ចឹងឥឡូវពេលវេលាយើងនឹងស៊ីទៅជាតាបងប្អូនអ្នកអរគុណមិត្តទាំងអស់គ្នានៅក្នុង Facebook ដែលនៅកំពុងស្ដាប់ពីសុខសុភមាស91.25សូមអរគុណច្រើនដែលបានចំណាយពេលវេលាក្នុងការស្ដាប់ហើយក៏សូមជូនពរដល់ឲ្យលោកទាំងអស់គ្នាណាមានសុខភាពល្អជាពិសេសគឺអតិថិជនដែលគាត់បានប្រើប្រាស់លើផលិតផលខាងប្រទេសកតីកពើហ្នឹងក៏សូមមកគាត់ជាឆាប់ជាសះស្បើយណាសូមជាសះស្បើយបានដូចដូចសេចក្តីប្រាថ្នាណាចាចង់ជាជូនពរជាដូចសេចក្តីប្រាថ្នាចាអរគុណចឹងប្រិយមិត្តជើងដែលគាត់ចង់ទៅរកទីតាំងទូនមុខសាលាបឋមពោធិសាត់តែម្ដងគឺនៅជិតរង្វង់មូលផ្សារចាស់តែម្ដងចាប់បញ្ជាក់លេខទូរស័ព្ទមុននឹងបញ្ចប់0719688880076642542942322541ចាអាកដេសាតកម្មវិធីយើងក៏បានមកដល់ទីបញ្ចប់ខន្តីពាក្យពេចន៍ដែលនិយាយខុសកន្លែងណាអធិស្ឋានជូនផងណាសង្ឃឹមដល់ប្រិយមិត្តទាំងអស់គ្នាជួយគាំទ្រជាមួយនឹងផលិតផលដែលមាននៅក្នុងហាងប្រតិកតុយកពើទាំងអស់គ្នានៅក្នុងកម្មវិធីសុភមង្គលគ្រួសារយើងឧបត្ថម្ភពីហាងប្រតិកតុយកពើចាជួបជាមួយវត្តមាននេះខ្ញុំទីរួមជាមួយនឹងវត្តមានលោកគ្រូអាចារ្យមនីនៅថ្ងៃស្អែកបន្តតាមពេលវេលានឹងម៉ោងដដែលអរគុណជម្រាបលា